សុចមួយរោចរនោចុងខែឆៃយ៉ាំដងហើយកឋិនចូលវត្តទានជ័យវកាឈ្មោះព្រះត្រៃរតន៍វេប្រកេនផតដំកល់បច្ច័យវេប្រកេនផតដំកល់បច្ច័យ កឋិនទានមានកាលកំណត់ព្រះពុទ្ធសន្មត់29ថ្ងៃចំណូលកាំងដឹកនាំអូនទូលត្រៃចូលវត្តនិស័យកឋិនជ្រះថ្លាចូលវត្តនិស័យកឋិនជ្រះថ្លា បានធ្វើកឋិនអានិសង្សមានប្រាជ្ញាវិញ្ញាណមួមុតឃ្លាវខ្លាសំប